ឲ្យពីពួកឯងទាំងអស់គ្នាហ្នឹងណាមិនយកចិត្តទុកដាក់តើធ្វើឲ្យវារត់រួចណាពួកមកភ្លើយពួកខ្ញុំពិតជាសង្វឹងមែនយូបាយតើអរិទ្ធនៅអាកោបលាត់បានសង្វឹងនេះណាកុំហោមកពីអាពីរអ្នកជួបអីហើយពីរអ្នកណាទៅណាពីរអ្នកទៅណាឆ្លើយមើលខ្ញុំហោះសង្វឹងដៃវាយព្រោះខ្ញុំផឹកតាមប្រៅបងដែរហ្នឹងហើយក៏ដេញទុកគំនិតកុំអើយអត់ទៅស្ទីបានឯស្និតឈប់មកបណ្ណាបាយយ៉ាងណាក៏ពួកវានេះធ្វើការយើងយូរមកដែរហើយឥឡូវនេះក៏ពិបាករកកម្លាំងគេដែរតែពួកឯងទាំងអស់គ្នាត្រូវចាំទុកហ៎ហើយយើងសង្ឃឹមថានឹងមិនមានរឿងនេះកើតឡើងម្ដងទៀតទេលើបើសិនជាមានរឿងចឹងកើតឡើងម្ដងទៀតទីតាមបានប្រាប់ពួកឯងគឺងាប់ទាំងអស់លឿនតើធ្វើឲ្យពួកវាទាំងអស់នេះត្រូវឈឺខ្លួនឯងនេះជាស្រីចម្រៃមនុស្សស្រីចម្រៃដូចជាឯងតែណាក៏នាំទឹកនាំចម្រៃដល់គេឯងដែរហើយឯងគិតថាឯងរត់រួចគិតចេញពីទីនេះអញ្ចឹងហ៎គ្មានសង្ឃឹមទេទោះបីជាឯងស្លាប់ទៅជាខ្មោចក៏យើងនេះអស់ក្បាលឯងយកមកវិញដែរហេតែឯងកុំដល់អាចស្លាប់លឿនពេកព្រោះចាំមើលក្រុមហ៊ុនប្តីឯងនេះពីនេះគ្មានសារអ្វីទេសុំតែប្រជាប្រិយភាពហើយអ្វីគ្រប់យ៉ាងបកកាត់ជាធ្លាក់នៅលើក្រុមហ៊ុនរបស់យើងពិតណាស់ធ្វើការមកត្រង់នេះបាទជូនយាយបាទគួរឯងពីញ៉ាំងឯងបីញ៉ាំងអាណាតឯងមើលអញហៅមាត់អូយតែទៅតែនិយាយឯងមែនខ្ញុំមិនត្រូវមែនតែឯងពើពួកឯងហីចិត្តតោះទៀតតែលៀបឆ្នាំឯងហ្នឹងអាកូមើលវាកោះតោះអូយអូហេឯងលឿនមកខ្ញុំខំប្រឹងប្រែងតែនាងប៉ុន្តែពលិះវិយាមកម្មរហូតឯងនិយាយបែបនេះបានអីថាឯងគ្មានសមត្ថភាពបើយើងនឹងជួយកាត់ឯងដដែលយើងវិជាខ្លាញ់ទៅទៅស្រីខ្ញុំក៏ចង់ប្រាប់នាងអំពីការរំបាក់របស់ពួកយើងតែប៉ុណ្ណោះការរំបាក់របស់ឯងអញ្ចឹងហ៎យើងមិនខ្វល់ទេសំ
ដឹងអ្នកនាងប៉ុន្តែគ្មានតែគ្មានស្គាល់ស្អីចាប់ចេញព្រាចេញពីបងយកណាកើតអារម្មណ៍រវល់រវីអ្នកកើតចង់បានគេមកនឹងក្បោមែនដល់បធូរអារម្មណ៍ហើយធ្វើចិត្តឲ្យត្រជាក់ណាស់នេះអើខ្ញុំត្រជាក់ចិត្តមិនកើតបើវាធ្វើការងារមិនបានផងនឹងនេះយើងគួរតែខំជាមួយខ្ញុំតើត្រូវខ្ញុំគិតថាវាអាចនឹងមានរឿងចឹងកើតឡើងអ្នកនាងគិតថានៅក្នុងប៉ូលីសវាងាយស្រួលដូចអ្នកនាងគិតចឹងហ៎យ៉ាងណាក៏យើងបន្លាញអាម្នាក់នៅក្នុងគុកនឹងបានដែរខ្ញុំគិតថាវាមិនហ៊ាននិយាយប្រាប់ប៉ូលីសឯងយ៉ាងណាក៏យើងត្រូវតែសម្លាប់វានៅថ្ងៃណាមួយដែរបើជីកស្មៅមិនឲ្យដល់រឿងអញ្ចឹងយើងរស់នៅក៏គ្មានសមត្ថភាពដែរត្រូវហើយយើងគួរតែធ្វើអញ្ចឹងប៉ុន្តែពេលនេះយើងអត់ទាន់មានឱកាសទេអញ្ចឹងយើងចាំឱកាសក្រោយក៏បានដែរខ្ញុំគិតថាពេលនេះនាងដូចជាអស់កម្លាំងហើយគួរតែទៅសម្រាកអរគុណអ្នកដែលតែនិយាយជិតខ្ញុំហើយសូមទោសផងដែលបញ្ចេញកំហឹងដាក់មុននេះខ្ញុំធ្វើទាំងអស់នេះគ្រាន់តែចង់ឲ្យការងារទៅយ៉ាងរលូននេះខ្ញុំណាស់ទៅអន់ចិត្តជាមួយនាងហ៎នាងក៏ដឹងដែរថាខ្ញុំស្រឡាញ់នាងប៉ុណ្ណាខ្ញុំណាស់ឃើញនាងបានទេដោយសារតែអញ្ចឹងឯងទៅធ្វើឲ្យខ្ញុំស្រឡាញ់យើងខ្ញុំមិនត្រឹមតែស្រឡាញ់យើងទេខ្ញុំថែមទាំងអាណិតយើងទៀតយើងទាំងយល់ចិត្តខ្ញុំនិងស្របតាមខ្ញុំគ្រប់ពេលរហូតមកពេលនេះនាងខ្ញុំញញឹមបានវិញហើយហើយខ្ញុំនឹងព្យាយាមធ្វើការនេះបានសម្រេចចេះមកបញ្ចូលទៀតតោះឆាប់ទៅវិញខ្ញុំហត់ហើយអូខេអញ្ជើញនាងយកមែនណាច្វាយមកសម្រួលរសៃម្នាក់ពីរបីជើងមិនអាយស្រួលខ្លួនអត់ណាទៅរៃបងឈឺចង់ងាប់ហើយមិនមែនត្រីប្រហុកទេបងអាបើដឹងតែឈឺហើយប្រឹងដេកទៅអីមិនដល់មានក្មេងរត់រួចទៅកើតចុះបងដេកដែរមិនថាស្រវឹងដូចតែគ្នាសងអាចាត់ទុកកិច្ចការរបស់យើងទៅចុះអាសំណាងអីដៃច្វាយមិនសួរដេញដាច្រើនកុំអីហ៎ត្រូវខ្លាំងជាងនឹងទៅទៀតហ៎ចុះឯងថាឯងស្វាំងចុះពេលច្បាយមកអញឃើញឯងបើកភ្នែកអត់មានស្វាំងអីបន្តិចអាមែនហើយមិនក៏ថាខ្ញុំមិនស្វាំងស្វាំងដល់គ្នាតាគ្រាន់តែខ្ញុំនេះងើបមុនបងបន្តិចហើយចេះមកបន្ទោសពួកខ្ញុំតកើតអញឆ្ងល់ពេលណាបណ្ដោយឲ្យវារត់រួចអាអញខំទៅទុកចិត្តពួកឯងហើយគេណាស់វីវរពេញនឹងទាំងអស់គ្នានឹងបានហើយយូយូផ្លាត់ស្ងៀមម្ដងដំរីជើង4គង់តែមានផ្លាត់អ្នកប្រាជ្ញាស្ទាត់គង់តែមានភ្លេចទេបងតាអញឆ្ងល់ថានាងកើតជំងឺរមែងហើយអស់កម្លាំងចិត្តស្លាប់ហើយហើយនាងក៏មិនស្លាប់ទៅហើយទៅបាច់នាំរឿងឲ្យពួកយើងទៀតអាហេលោកបងបើនាងស្លាប់តើលោកបងបានលុយមកពីណាអើអញចិត្តថាថាទៅព្រោះអញខឹងវាពេកហើយមើលនេះអនុសាវរីយ៍
ម្នាក់ម្ដាយពីរជើងបើអញថាអញ្ចឹងមិនបាត់ខឹងអើយាយចឹងអាកោយកទឹកវាផឹកយ៉ាត់វាកោស្លាប់ពួកយើងតាំងពីអាកោមកជួយដូចជាស្រួលវាល្ងងមែនតែស្រួលប្រើអើយមែនអបងយើងយមកដែរកាត់អីអត់ណាមកទេកំរំក្រណត្រូវពីបីជើងទុកថាកណ្ដាលសាច់ដុំទៅចុះដឹងចឹងស្អីគេដាក់ថែមហ្នឹងអួតមកអួតមិនដែលប្រពន្ធណាសុខចិត្តមើលអ្នកដទៃវាយប្តីខ្លួនឯងទេមែនអត់មើលចោះចងលំពេញមុខតើចាំខ្ញុំជួយឈាមមកអាយខ្ញុំសុំទោសណាដោយសារតែខ្ញុំទើបយកមកបបាក់អញ្ចឹងតែមកជួយខ្លួនបែបនេះខ្ញុំតែធ្វើយើងមកបានបើខ្ញុំរួចយើងក៏មិនត្រូវបោះសានិនអញ្ចឹងដែរខ្ញុំតែទៅសុំទោសយើងបើទោះបីជាយើងរត់រួចក៏ខ្ញុំនៅត្រូវមាត់ដដែលខ្ញុំគិតទេតែបាយជាមកត្រូវឲ្យយើងជួយខ្លួនបែបនេះទៅវិញសម្រាប់ខ្ញុំខ្ញុំបានដឹងជាមុនហើយថាវានឹងមានរឿងកើតឡើងខ្ញុំតែតែជាអ្នកល្ងងឲ្យគេចាប់បានពេលនេះខ្ញុំរំលឹកក្រុមហ៊ុនខ្ញុំសោកស្ដាយណាស់ដំណាក់ជួយយើងបានតាមគម្រោងបើសិនជាពួកយើងបានស្វែងដូចម្ដងគ្រប់យ៉ាងមកកាត់ជារលីមិនខានទេពេលនេះទៅខ្ញុំដឹងថាយើងគឺជាមនុស្សម្នាក់ដែលស្រឡាញ់គ្រួសារនិងអ្នកជុំវិញខ្លួនឲ្យខ្ញុំសុំទោសដែលកន្លងមកខ្ញុំតែងតែមើលយើងក្នុងផ្លូវមិនល្អសុំតោះប្រាប់បែរថាកុំឲ្យសុំតោះខ្ញុំគ្មានតោះឲ្យយើងទេបានខ្ញុំជួយសុំតោះក៏បានដែរតែយើងត្រូវសន្យាថានឹងលែងសុំតោះខ្ញុំដូចគ្នា
ហើយគម្រោងការពួកយើងចាំបោះស្រាយពេលក្រោយកុំអាតាន់អស់សង្ឃឹមអីចាដឹងហើយនេះក៏កើតអារម្មណ៍រវល់រវីនឹកចង់បានគេមកនៅក្បែរអូយអាចជួនណាអើយអាពីរវិដៃពីរវិជើងអើកោមែអាយុម៉ែតិចងាប់ទាំងពីរនោះទៅហើយខ្ញុំទៅណាពួកអស់ហ្នឹងនៅតាមចងពីយើងនៅកាទៀតវានៅតែអត់ព្រមចាប់ទៅនឹងហ្នឹងណានេះចាំបំបត្តិមកអ្នកតោះហ្នឹងណាហើយមិនព្រមធ្វើឲ្យបាយកាននោះទេស្មីហើយហើយអាដៃជើងមួយទៀតហ្នឹងក៏ចឹងដែរវានៅតែអត់ព្រមសារភាពចុះឡើងចុះឡើងទៅថាជារឿងផ្ទាល់ខ្លួនទៅវិញហើយហើយធានតកដែលយើងរំពឹងថាវាសារភាពនោះក៏ប្រហែលជាគ្មានផលអីដែរព្រោះមើលទៅវាស្រុកចិត្តនិយាយអីលេងចេញដល់ហើយហុយទោះយ៉ាងណាក៏យើងនៅបោះបង់ការតាំងចិត្តនឹងយើងនៅតែជឿថាគេនឹងស្ថានភាពបន្តក៏បន្តចុះតែទុកឲ្យប៉ូលីសសម្រួលស្ថានភាពសិនទៅខ្ញុំនៅធ្វើការនេះជាមួយស្មីស៊ូស៊ូណាស់ស្មីអរគុណណាស់ធីតាដែលតែងតែនៅក្បែរខ្ញុំទឹកចិត្តវាមានតម្លៃជាមានប្រាក់ណាស្មីកុំអរគុណខ្ញុំអីតោះតាមតោនេះយើងមិនអាយអស់បន្លាយយូរទៅខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំញឹកញាប់ហើយប៉ែនេះសនិតនឹងប្រាប់អ្នកទាំងអស់គ្នាពីផ្លោះនៅក្នុងក្រុមហ៊ុនរបស់លោកវិបុលនឹងទួលនីតិម្នាក់ម្នាក់ដែលត្រូវធ្វើបាទអ្នកសម្រាប់ថ្ងៃនេះពួកយើងទាំងពីរនេះនឹងដាក់ការងារពួកឲ្យធ្វើហើយការងារនោះគឺយើងចូលទៅលួចប្លង់របស់ក្រុមហ៊ុនលោកវិបុលហើយពួកយើងធ្វើយ៉ាងណាត្រូវទៅលួចប្លង់នោះឲ្យបានត្រូវចេះជួយគ្នាចែកគ្នាជាពីរផ្នែកគ្រប់ផ្នែកទាំងអស់ធ្វើឲ្យត្រូវតែចេះផ្ដល់សញ្ញាឲ្យគ្នាលឺហ៎
ដាច់ច្បាស់បើសិនជាឆ្លោះឆ្លួយម្ដងនេះទៀតបើគ្មានជីវិតរស់ទៀតទេលើរបស់គ្នាឯងដាច់ច្បាស់ឯងតាំងពីនេះចូលទៅខាងក្នុងជាមួយនឹងខ្ញុំតែឯងប្រកាសចិត្តអត់ថាឯងអាចទម្លុះសោនឹងដោះលេខសម្ងាត់នៅក្នុងកុំព្យូទ័រទាំងអស់បានខ្ញុំមិននាងទុកចិត្តទៅពួកខ្ញុំចោលអារឿងនឹងជំនាញឯងតែខ្ញុំចង់ឲ្យអឌឿននៅខាងក្រៅជាមួយលោកធនិតល្អពិតជាឆ្លាតដោយការគិតរបស់យើងមែនប៉ុន្តែមិនមែនឆ្លាតតែរឿងមួយនេះទេលើឯងបាទនេះហើយការងារលើកនេះគឺខ្ញុំមិនមែនលួចតែឯកសារមួយទេខ្ញុំជាមួយនឹងលោកប៉ាមិនល្ងងដល់ថ្នាក់នេះទេបន្ទាប់ពីយើងយកឯកសារហើយយើងត្រូវកំទេចឯកសារសំខាន់សំខាន់ទាំងអស់ចោលកំទេចរបស់របរដែលមានតម្លៃនិងបន្ទប់ផ្ទុកឯកសារទាំងអស់ផងដែរបាទនាងអញ្ចឹងទោះបីជាវាវាយទៅនេះអញ្ចឹងក៏មិនស្មាននឹងអ្វីដែលវាធ្លាប់ធ្វើបាបយើងដែរខ្ញុំក៏គិតអញ្ចឹងដែរគួរតែកុំរវល់ជាមួយវាល្អជាងទោះបីវាបែបនេះរហូតទៅក៏វាល្អមើលម្យ៉ាងដែរព្រោះអីខ្ញុំក៏ចូលចិត្តបែបនេះដែរចូលមកវាស្លាប់មិនអាចសុវ័យបើវាស្លាប់គឺកាន់តែសុវ័យតែយើងទាយទុកមុនថាមនុស្សដូចជាវានេះមិនងាយស្លាប់ទេយ៉ាងយូរមុនការងារយើងមួយថ្ងៃទៅប៉ុណ្ណោះនេះស្រីទីមុនយើងវាល្អហើយហាមចាញ់របស់វាដាច់ខាតព្រោះថានាងនេះពីសម្បល់របស់ហើយឲ្យបាយទឹកវាស៊ីធម្មតាតែបើវាស៊ីមិនចូលបាននេះទៅវាឈឺហើយវាឈឺទុកឲ្យវាស្លាប់ទៅដាច់ច្បាយតោះស្នេហ៍ទៅវិញជួយច្បាយអេលូណាពីនេះអញជិះក្រៅនៅមកវាន េះប្រហែលថ្ងៃណាដែលឯងព្រមនិយាយជាមួយពួកយើងពួកយើងប្រៀបដូចជាគ្នាឯងទៅហើយឆាប់សារភាពមកណានេះឯងជាមនុស្សគ្មានមេដឹកនាំយ៉ាងម៉េចហ្នឹងខ្ញុំមិនដ ਾਇ ឃើញមនុស្សគ្មានមេដឹកនាំដូចឯងហ្នឹងទេ
ួកយើងក៏ជាមនុស្សឯងក៏ជាមនុស្សគេអាចធ្វើមនុស្សល្អបានគ្រប់ពេលឯងក៏ដូចគ្នាចូលរួមរងជាមួយពួកយើងទៅណាឆាប់សារភាពមកជីវិតគឺតែតែមានក្តីសង្ឃឹមគ្មានពាក្យថាបញ្ចប់ទេក្តីសង្ឃឹមគឺអាចបន្តទៅមុខបានរហូតឆាប់ចូលរួមរងជាមួយពួកខ្ញុំទៅណាចាប់ទុកថាយើងសូមវល់ទៅចុះឆាប់សារភាពមកណាអូននាងនីតាខ្ញុំធ្វើការមិនបានសម្រេចទេនាងហេតុអីក៏ធ្វើមិនបានប៉ុណ្ណឹងក៏ធ្វើមិនបានដែរដូចជាអត់ពេកទេប្រៀបដូចតែសម្រាប់កូនកដោមួយចឹងតែមិនក៏ពិបាកខ្លាំងម៉េចការនិយាយមិនដូចការធ្វើទេនាងនៅក្នុងប៉ុស្តិ៍ប៉ូលីសសមត្ថកិច្ចយាមកាមខ្លាំងខ្ញុំមិនអាចធ្វើអីបានទេក្រែងឲ្យបលំខ្លួននេះហេតុអីក៏ធ្វើវាមិនបានបាទនាងខ្ញុំមើលស្ថានភាពទៅវាពិបាកខ្លាំងណាស់ទៅបីបន្លំខ្លួនក៏សមត្ថកិច្ចអាចចាប់បានដែរខ្ញុំពិបាកធ្វើវាណាអត់សតិកុំសាក់ញីធ្វើការអីក៏មិនបានដែរគ្មានបានការមែនអត់ខ្ញុំសុំទោសអ្នកនាងវាចង្អៀតពេកហើយខ្ញុំពិបាកចូលណាស់សូម្បីតែក្បែរលបងប៉ោះក៏ខ្ញុំមិនអាចក្បែរផងបាញ់ចឹងឲ្យដកថយសិនប្រងសារភាពទៀតខ្ញុំមិនយកទេនេះស្មីតែយើងគួរធ្វើយ៉ាងម៉េចទៀតទៅញ៉ាំទេថាយើងអត់មានវិធីផ្សេងទេកម្រងអីទេបើមិនបានផលដល់ចេញទៅកម្រងនឹងវាល្អហើយតែវាមិនទាន់ដល់ពេលនិយាយថាអារម្មណ៍មនុស្សនៅក្នុងគុកគេមានច្រើននិយាយធ្វើមើលតែខ្លួនឯងថប់នៅក្នុងគុកគួតអានឹងក៏ក្បួនចិត្តសាស្ត្រតាគេអាចនឹងដឹកដល់គ្រូសាឬមកក៏មានអារម្មណ៍ភ័យខ្លាចផងក៏មិនដឹង
អញ្ចឹងយើងគួរធ្វើយ៉ាងម៉េចទៅស្មីយើងគួរតែស្កាត់ស្កាត់សិនទៅអ្វីដែលយើងគួរកាត់ពេលហ្នឹងគឺលោកភីតែនៅវិសាលីដល់ទេមែនទេពួកគេកំពុងតែនៅក្នុងវងចចកនៅឡើយទេសូមឲ្យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយថែមថែរក្សាពួកគេផងទេចុះសាធុភៀងអាចជួយខ្ញុំហើយមិនធ្វើតែខ្លាចខ្មោចទេនៅចូលចិត្តបនស្រន់ទៀតផ្លូវងើតហ្នឹងមើលមិនឃើញទេណាស្មីដូច្នេះមានតែអំពើល្អដែលអាចឈ្នះអំពើអាក្រក់បានមែនទេដូច្នេះពួកយើងនៅស្ងៀមសិនចុះចាំស្ដាប់ដំណឹងពីនុកភៀងបានមើលឃើញថាគ្នាគ្នាយើងមួយចំនួនវាគ្មានសមត្ថភាពនោះទេឥឡូវប៉ាបានយកអ្នកមានសមត្ថភាពមួយចំនួនមកជួយយើងទៀតហើយនេះប៉ាជឿជាក់ដែរហ៎កូនខ្លាចតែដោយអាប្រមាណអ្នកមុនទៀតទេគ្រាន់តែឲ្យទៅសម្លាប់មនុស្សល្ងង់ពីរនាក់ក៏វាធ្វើមិនបានដែរមែនហើយចុះពួកអាប្រមាណអ្នកនោះរបងក៏យ៉ាងមិនចំពោះវាមួយរយៈនេះពួកវាកំពុងតែរវល់សួរចម្លើយអាធិតកល្ងង់ម្នាក់នោះទេហើយវាក៏គ្មានអីមកប៉ះពាល់ជាមួយពួកយើងទៀតដែរម្យ៉ាងវាក៏មិនមែនជាបុគ្គលិករបស់ក្រុមហ៊ុនអវិបុលនោះដែរយ៉ាងអញ្ចឹងរឿងនៅក្នុងក្រុមហ៊ុននោះកូនគួរតែធ្វើមិនទៀតទៅលោកប៉ាដល់ពេលដែលកូនត្រូវទៅតាមដានស្ថានភាពនៅទីនោះទៀតហើយហើយកូនត្រូវតែស៊ើបឲ្យដឹងថាស្ថានភាពនៅទីនោះវាយ៉ាងម៉េចទៅហើយហើយចូលបងគិតថារៀបចំគម្រោងការនៅថ្ងៃណាដែរស្អែកនេះយើងអាចធ្វើការបានហើយខ្ញុំនេះក៏មិនចង់និយាយពេលនេះដែរហើយថ្ងៃស្អែកនេះជាថ្ងៃដែលល្អបំផុតហើយក៏ជាថ្ងៃអវសាននៃមុខចំនួនរបស់អាវិបលនោះដែរគូនិយាយថាយ៉ាងម៉េចពួកគេធ្វើដំណើរកំសាន្តប្រចាំឆ្នាំហ៎គេសប្បាយដល់ម្លឹងផងហ៎នេះប៉ាចង់ទៅសើចទេណាមកទៅពួកគេរៀបចំអីវ៉ាន់ទៅគ្រប់គ្រប់គ្នាប្រហែលជាគិតថាពេលត្រឡប់មកវិញការងារនឹងប្រសើរឡើងហ៎មិនស្រួលរត់តែឯកសារធ្វើក៏មិនបានផងខ្ញុំគិតថានេះគឺជាឱកាសពិសេសដែលពួកយើងគួរតែចាប់ផ្ដើមក្នុងថ្ងៃស្អែកនេះហើយល្បងត្រូវហើយតែខ្ញុំដូចជាຕົកចិត្តទេនេះលោកប៉ានឹងមិនຕົកចិត្តរឿងអីទៀតព្រោះប៉ាខ្លាចពួកវាប្រើល្បិចអីហ្នឹងណាខ្ញុំមិនជឿថាពួកគេមានល្បិចអីទៀតទេព្រោះថាពេលនេះបុគ្គលសំខាន់សំខាន់ក្នុងក្រុមហ៊ុននោះគឺគ្មានសំបីតែម្នាក់ហើយនៅពេលនេះជើងលេខពួកវាកំពុងតែដាក់ហើយរះជាន់ទៀតត្រូវហើយពួកយើងគ្មានអ្វីដែលមិនគួរឲ្យទុកចិត្តទៀតទេកូនគិតថាពេលនេះពួកយើងកំពុងតែមានកម្លាំងគ្រប់គ្រាន់និងស្ថានភាពដែលបានផ្ដល់ឲ្យឯងបើពួកកូនមានកម្លាំងរឹងមាំបែបនេះទៅហើយប៉ាក៏គ្មានអ្វីព្រួយបារម្ភទៀតដែរពួកខ្ញុំទាំងពីរនាក់នឹងត្រៀមខ្លួនឲ្យល្អបំផុតសម្រាប់ថ្ងៃស្អែកនេះល្អហើយអ
ថៃម៉េចនឹងកើតថៃក្មេងស្រីនេះវាស្លាប់ហើយបងអាចុងមើលវាស្លាប់មុនការកំណត់ចុងចុះបងគូគិតអត់មិនដឹងបងពីបងបកចាតថាវាងាប់មែនខ្ញុំបានបំណិតច្បាស់ហើយវាប៉ັດជាងាប់មែននាងមើលទៅវាអត់បានច្រើនថ្ងៃមែនតែខ្ញុំមិនជឿថាវាងាប់ស្រួលស្រួលអញ្ចឹងវាមានជំងឺរបេងច្បាយស្អីគេនាងមានស្នីនឹងកាជំងឺរបេងបាទច្បាយមិនក៏មិនដែលលឿនលោកគ្នានិយាយពីរឿងអញ្ចឹងមិនបានជាឯងដឹងថានាងកាជំងឺរបេងកើតអារម្មណ៍រវល់រវីនឹកចង់បានគេមកនៅក្បែរមានដងលោអាយកូនថាឈាមខ្ញុំមិនដឹងធ្វើម៉េចបើច្បាយអត់ទិញថ្នាំឲ្យលេផងហ្នឹងអញ្ចឹងតាបាយជានុភាពព្រមព្រោះនៅជាមួយវាមកពីវាជាស្រីដែលសម្បូររោគអញ្ចឹងតាតែយ៉ាងណាក៏យើងមិនតន់ជឿដែរព្រោះថានាងវិស្នីនេះគឺជាមនុស្សស្រីដែលសម្បូរល្បិចជួនកាយើងអាចចាញ់បោកវាក៏ថាបានណាគេធ្វើអីនឹងក៏ឆ្លួយម៉េះនៅដល់ហ្នឹងញ៉ៃអត់ញ៉ៃមកធ្វើមកហូបអញ្ចឹងតាបាត់ខ្លួនរមខ្លួនបាត់តែខ្លួនតាតែចិត្តវាបាត់ទៅណាហេតុអីដល់ឃើញចង់ធ្វើមកហូបចឹងអាចជួយឯងធ្វើម្ដងឯនឹងខ្ញុំធ្វើឲ្យម្ដងក៏វាមានតខុសឯណាណាមួយចង់ឲ្យលឿនខ្ញុំឆ្លាញ់ភ្លក់ស្នាដែរខ្ញុំផងចេះបច្ចុប្បន្នទៀតពីណានិយាយមែនណាទីបំផុតខ្ញុំបានជួបម្ដងក្នុងនៃសម្បត្តិរបស់ខ្ញុំហើយតែតែមួយទឹកឯងមិនញ៉ាំអីជុំគ្នាចាលោកចង់ផៃអាចុនឹងឡើងធាត់តើហេតុអីខ្ញុំស្រឡាញ់គេខ្លាំងមែនណាមិនមកពីនិស័យអត់ទេពីគូប្រេងតែដឹង
្ញុំក៏គិតដូចនាងដែរតើយើងធ្វើយ៉ាងម៉េចទៅទៅច្បាយមានតែពិសោធន៍មិនដែរត្រូវតែធ្វើអញ្ចឹងពួកអីមានឆ្លាតជាងការគិតយើងទៅទៀតលោកអើយអញគិតធ្វើអីយើងអាសនិកសុខថាវាមិនដឹងទៅចុះសនិតកញ្ចក់ប្រខាននេះគឺជាកដោសម្រាប់ខ្មៅវាតតវាទៀតណាអញចង់រៃយកអញធាក់អញ្ចឹងមិនដឹងទេយើងឈឺណាស់ណាអូអូយចង់បាច់គេយើងដែរអាមនុស្សឡប់អាគ្រោះចង់មកសៀតយកកបាត់មកយើងបាទច្បាស់មិស្រីបិសាយអីចង់ធ្វើអីយើងស្លាប់ឲ្យយើងសំដីរឹមដងនេះស៊ីលំឆ្ងាញ់ទេគួរតែធ្វើមិនចេះសុំទោសច្បាយសុំទោសនាងយកបន្ទមកដល់អីប្រងធ្វើជាមួយសាកសពនេះមែនហើយនាងនាងកាន់កបិតចង់ចាក់សាកសពហ្នឹងមែនអានាងចាំចុះពីអូយនឹងស្រីមិនឈឺ